អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online ទាំងគ្នាហ្នឹងហើយអូខេថ្ងៃនេះដែរខ្ញុំមានអឺ website មួយដែលអាចរកលុយបានព្រោះ website ហ្នឹងគេតម្បើងទេហ្នឹងហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាឬក៏សមាជិកថ្មីឬក៏មិនតាន់មកចោះឈ្មោះអឺជាមួយ website មួយហ្នឹងគឺប្រញាប់ចោះឈ្មោះទៅដើម្បីរកលុយ free free ជាមួយកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយថ្ងៃនេះខ្ញុំមកប្រាប់ពី website មួយហ្នឹងគឺ website ថ្មីអូខេវា website នេះវាស្ដៀងនឹង website ចោលសមុទ្រអូខេហ្នឹងហើយខ្ញុំនឹងចេញវីដេអូ website ចោលសមុទ្រមួយទៀតគឺដូចនឹង website មួយហ្នឹងដូចគ្នាវាបាត់អូខេងាយស្រួលគាត់ចោះឈ្មោះមកយើងនឹងអាចរកលុយជាមួយកម្មវិធីបានអូខេតោះឥឡូវកុំអោយខាត់ពេលយូរចូលទៅចោះឈ្មោះទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចាប់អារម្មណ៍ឬក៏ចូលចិត្តអាចចោះឈ្មោះនៅខាងក្រោម description របស់ខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចូលទៅចុចចោះឈ្មោះទាំងអស់គ្នាអូខេចាំតិចទៅខ្ញុំពងព្រោះខ្ញុំសើទុកអូខេចាំតិចហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលចុចចូលនៅខាងក្រោម link នៅខាងក្រោម description របស់ខ្ញុំអូខេវានឹង load មកដល់តម្រងមួយហ្នឹងអូខេនឹង load ដល់តម្រងមួយហ្នឹងគឺពុកម៉ែបងប្អូននេះចុចនៅពាក្យខាងក្រោមនេះអាពាក្យនៅខាងក្រោមនេះហ្នឹងហើយពាក្យនៅខាងក្រោមហ្នឹងពាក្យនៅខាងក្រោមពណ៌សចុចទៅគឺវា load តម្រងបែបនេះហើយអូខេ load តម្រងបែបនេះគឺពុកម៉ែបងប្អូនទាំងគ្នាគឺគេឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងដាក់នេះឈ្មោះអូម៉ាថាមិនបាច់ដាក់តកោក៏បានហើយយើងដាក់ឈ្មោះរបស់យើងនឹងអសរធំទាំងអស់មកយើងដាក់តែឈ្មោះរបស់យើងបានហើយនៅខាងលើហ្នឹងហើយទី2គឺ Gmail ហ្នឹងហើយទី3គឺ password ទី4គឺ password ហ្នឹងហើយខ្ញុំបញ្ជាក់ម្ដងទៀតមុននឹងចូលនេះចោះឈ្មោះជាមួយកម្មវិធីហ្នឹងតម្រូវឲ្យពុកម៉ែបងប្អូនតគ្នាហ្នឹងមាន account page អូខេអញ្ចឹងបើសិនជាមាន account page ឲ្យពុកម៉ែបងប្អូនតគ្នាអាច copy line លេខ account page មកយកមកផាស់ឡើយនេះមកគឺវាងាយស្រួលនឹងផាស់ហើយយើងអាចទៅមុខទៀតបើសិនជាអត់ទាន់មានអីវ៉ាន់គឺអាចចូលទៅមើលនៅក្នុង channel របស់ខ្ញុំបាទខ្ញុំក៏មានទីរបៀបបង្កើត account page ហ្នឹងដែរអូខេហ្នឹងហើយអញ្ចឹងនៅពេលដែលដាក់លេខ code account page របស់យើងហើយចុចគ្រីសនៅខាងកឡោនទូចនេះមួយហ្នឹងហើយនៅដល់តម្រងខាងក្រោមគឺគេដាក់តម្រង captcha ហ្នឹងហើយគេឲ្យពួកម៉ែបងប្អូនទាំងគ្នាហ្នឹងវាយលេខអាខ្ទង់61 64អាហ្នឹងគឺវាយចូលក្លោនហ្នឹងទៅហើយនៅពេលដែលវាយចូលហើយចុចពីអីនេះគឺវាចាប់ឈ្មោះបានហើយតែប៉ុណ្្នឹងទេអូខេហ្នឹងហើយនៅពេលដែលចោះឈ្មោះបានហើយត្រូវឲ្យតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាយកអា Gmail របស់យើងដែលចោះឈ្មោះហ្នឹងគឺ
យកមកវាយខាងលើនេះមកហើយទី2ហ្នឹងគឺ align password ហ្នឹងគឺយើងដាក់តាអសរធំហើយនឹងអសរទូច4 5ផ្ទុះបានហើយបាច់លីលេខបាច់លីអីបើលីលេខអីវ៉ាន់ឬក៏អសរនេះវ៉ាន់គឺវាអត់ឲ្យចូលទេអញ្ចឹងយើងវាយតាអសរមកអសរធំមកអសរទូចមកគឺយើងអាចចុះឈ្មោះបានហើយអញ្ចឹងនៅពេលវាយចូលឡើងនេះហើយគឺចុចអាឡាញខាងលើហ្នឹងទៅគឺវានឹងចូលទម្រង់ហ្នឹងហើយអូខេដល់ចាំតិចទៅដោយសារសេវាវា slow តិចហ្នឹងហើយសេវា slow ដល់កពួកបងប្អូនអ្នកនេះអូខេអធិស្ឋានដោយសារសេវាហ្នឹងហើយនៅពេលដែលពួកបងប្អូនអ្នកនេះយក Gmail លេខកូដសម្ងាត់ហ្នឹងយកមកវាយចូលឡើងហ្នឹងហើយគឺយើង log in ចូលទៅគឺវាចេញតម្រងបែបនេះអូខេ website គឺថ្មីទេគឺសម្រាប់ការចោះឈ្មោះបងគឺគេឲ្យ10000 2000រូសម្រាប់ឲ្យពួកម៉ែបងប្អូនទាំងអស់គ្នានឹងទិញចោលសមុទ្រអូខេហ្នឹងហើយសម្រាប់ការទិញចោលសមុទ្រគឺនៅខាងលើនេះចុចតា line ខាងលើហ្នឹងទៅអូខេបរួមតិចទៅបរមឲ្យមកគៀបអញយើងចុចដិតហ្នឹងហើយអូខេយើងចុចអាកន្លែងនៃខ្ញុំបរមមកមិញណានេះនៅកន្លែងនេះហ្នឹងចុចកន្លែងនេះទៅគឺឲ្យពុកម៉ែបងប្អូនអ្នកគ្នាហ្នឹងតម្រូវឲ្យទិញចោលសមុទ្រចោលសមុទ្រមិនអញ្ចឹងនេះសើចោលសមុទ្រដើម្បីឲ្យរកលុយ free ដើម្បីឲ្យយើងរកលុយ free ជាមួយនឹង website មួយហ្នឹងអូខេហ្នឹងហើយអញ្ចឹងគឺវាមានលក្ខណៈថា100រូហ្នឹងគឺ1ម៉ោងបាន4 4រូអញ្ចឹង1000រូហ្នឹង1ម៉ោងវាបាន42រូអញ្ចឹងណាអូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចទិញនៅក្នុងនឹងបានតោះឥឡូវបើសិនជាចង់ទិញចុចពាក្យអាសសស្នូតខាងក្រោមហ្នឹងចុចវាទៅគឺយើងនឹងអាចទិញបានហើយអូខេខ្ញុំទិញបានមួយហើយនេះគេដាក់មួយមិញដាក់សូនទេឥឡូវយើងមើលលុយហ្នឹងអូខេនេះសល់តា7000ទេអូខេយើងអាចទិញបានមួយទៀតហ្នឹងហើយអាចទិញបានអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបងប្អូនគ្នាមានលុយអាចដាក់លុយចូលទៅអាចទិញជាមួយនឹងចោលសមុទ្រខ្លាំងខ្លាំងនឹងបានអូខេឥឡូវខ្ញុំ2000ខ្ញុំអាចទិញអានេះបាន2ទៀតអូខេឃើញទេខ្ញុំទិញបានឥឡូវខ្ញុំទិញទាំងអស់មកទៅណាឃើញទេងាយស្រួលទេហ្នឹងហើយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាទិញអាចោលសមុទ្រហ្នឹងហើយគឺវានឹងធ្វើការរកលុយឲ្យពុកម៉ែបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងនៅពេលដែលយើងបានលុយមកគឺយើងអាចលក់វាបានលក់វានៅកន្លែងនេះនៅខាងក្រោមនេះនេះសំទោសនេះនៅខាងក្រោមនេះគឺកន្លែងលក់វាអញ្ចឹងនៅពេលដែលវាបាននៅកន្លែងនេះមកវាបានវារើលុយយើងមកយើងលក់សំទោសយើងប្រមូលផលឡើងនេះមកហើយនៅអាកឡោនទី3នេះបានយើងលក់អូខេចាំតិចនេះអាកឡោនទី3នេះនេះនៅកន្លោនេះឡើយ
កឡោនេះបានយើងលក់អញ្ចឹងនៅពេលយើងចុចប្រម៉ូផលនៅខាងនោះខាងក្រោមគេមិនអស់ហើយយើងចុចកន្លែងនេះទៅគឺយើងអាចលក់បានហើយនៅពេលដែលលក់មកគឺយើងឃើញលុយរបស់យើងនៅកន្លែងនេះហើយអូខេលុយរបស់យើងនៅកន្លែងនេះអានេះលុយសម្រាប់ទិញខាងលើនេះលុយសម្រាប់ទិញចោលសមុទ្រហ្នឹងទី2ហ្នឹងគឺលុយសុទ្ធរបស់យើងដែលយើងអាចដកចូលទៅកាន់ pay year account pay year របស់យើងហ្នឹងហើយគឺវាងាយស្រួលទេសម្រាប់ការដកលុយវិញគឺអត់បាក់ដែរចាំមើលចាំតិចសម្រាប់ការដកលុយគឺយើងដកលុយចូល account pay year របស់យើងអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនៅពេលដែលខ្ញុំបានគ្រប់ចំនួនដកលុយខ្ញុំនឹងចេញវីដេអូទៀតសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងជាមួយនឹង website មួយហ្នឹងអូខេហ្នឹងហើយគឺ website មួយហ្នឹងគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាអត់ទាន់បានជួយ like ហើយនឹងជួយ subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីដែលខ្ញុំផុសនៅពេលដែលខ្ញុំផុសទៅគឺពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាមុនគេអូខេបើសិនជាអត់បានដាក់សញ្ញាកណ្ដឹងទេគឺពុកម៉ែបងប្អូនទាំងអស់គ្នាអត់អាចបានទស្សនានៅវីដេអូរបស់ខ្ញុំនៅពេលដែលខ្ញុំផុសទៅគឺអត់ដឹងថាខ្ញុំបានផុសនៅពេលណាអញ្ចឹងតើតើគេមើលច្រើនទៅបានវីដេអូខ្ញុំឡើងទៅបានពុកម៉ែបងប្អូនទាំងអស់គ្នាបានមើលអញ្ចឹងកុំភ្លេចជួយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃរកលុយតាមរយៈអនឡាញអូខេហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយកុំភ្លេចតាមដានទាំងអស់គ្នា